ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិព័រមៀនថ្មីថ្មីពី channel YouTube @minstandard ក៏ដូចជា Facebook page @minstandard ហើយនៅថ្ងៃនេះ admin standard យើងខ្ញុំមានជាអត្ថបទព័រមៀនថ្មីកដៅកដៅដែលតកតងតំណឹងជំនួបសម្ដេចហ៊ុនសែននិងលោកមីនអង្ឡាំងបតីជប់បាញ់ជំនួយមនុស្សធម៌បតពិសោធន៍ជាៗ ពាណិជ្ជក្រុងនៃពីដោកម្ពុជានិងមីយ៉ាន់ម៉ាបានចេញសេចក្តីប្រកាសរួមស្ដីពីដំណើរទស្សនកិច្ចរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាទៅកាន់ប្រទេសមីយ៉ាន់ម៉ានាថ្ងៃទី7ខែមករាឆ្នាំ2022កន្លងទៅក្នុងជំនួបពិសេសជាមួយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលជាភញូតដំបងបំផុតរបស់ខ្លួនមេដឹកនាំយោធាមីយ៉ាន់ម៉ាលោកមីនអុងឡាំងបាន បានបង្ហាញពីការខិតខំប្រឹងប្រែងរបស់ខ្លួនដើម្បីស្ថិរភាពនយោបាយនៅក្នុងប្រទេសភាគីទាំងពីរក៏បានពិភាក្សាក៏បានលើកឡើងពីបញ្ហាធ្វេភាគីនិងកង្វល់រួមសែងទៀតនៅក្នុងតំបន់របស់ខ្លួនផងដែរបတ်ជប់បាន ទាក់ទងទៅនឹងការវិវត្តចុងក្រោយលោកមីនអុងឡាំងប្រធានក្រមព្រះរាជសារដ្ឋបាលរដ្ឋនិងជានាយករដ្ឋមន្ត្រីរបស់ប្រទេសមីយ៉ាន់ម៉ាបានលើកឡើងពីការប្រកាសបដិឈប់បាញ់គ្នាជាមួយនិងអង្គការប្រដាប់អាវុធជុនជាតិដើមភៀកតិចទាំងអស់ក្នុងរយៈពេល5ខែរហូតដល់ចុងខែគំភៈឆ្នាំ2022និងបានសមរេចពន្យាបដិឈប់បាញ់បាគ្នាបន្តទៀតរហូតដល់ចុងឆ្នាំ2022ខាងមុខឯណោះ យោងតាមសេចក្តីប្រកាសរួមលោកមីនអងឡាំងដែលជានាយកបាទសំតោះនាយករដ្ឋមន្ត្រីនឹងជានាយអាដាមសនីជន់ខ្ពស់បានអំពាវនាវដល់គ្រប់ភាគីបាទពាក់ព័ន្ធទាំងអស់ឲ្យទទួលអនុវត្តបទឈប់បាញ់គ្នាដើម្បីផលប្រយោជន៍ប្រទេសជាតិនិងប្រជាជនបាញ់ឈប់រាល់អំពើហឹង្សានិងប្រកាន់នៅភៀបអត់មុតឲ្យបានស្ពួរជាទីបំផុត ប្រមុខរដ្ឋាភិបាលកម្ពុជាបានសម្ដីនៃការគ្រប់គ្រងចំពោះការបដិញ្ញារបស់មេដឹកនាំមីយ៉ាន់ម៉ាក្នុងគោលបំណងកាត់បន្ថយភាពតានតឹងនិងបើកផ្លូវឲ្យមានកិច្ចសន្តិភាពប្រកបដោយស្មារតីស្ថាបនារវាងភាគីបពែព័ន្ធទាំងអស់សម្ដៅឈានទៅសម្រេចបាននូវស្ថេរភាពយូរអង្វែងក្នុងការអភិវឌ្ឍជាតិ ជាមួយគ្នានេះលោកមីនអងឡាំងបានសវាកម្មការចូលរួមរបស់ប្រេសិតពិសេសរបស់លោកប្រាក់សុខុនប្រធានអាស៊ានស្ដីពីមីយ៉ាន់ម៉ាដើម្បីចូលរួមក្នុងកិច្ចពិភាក្សាពិបត្តឈប់បាញ់បាទគ្នាជាមួយនឹងអង្គការប្រដាប់អាវុធជំនឿភេតិចជំរឿនដល់សំខាន់នេះត្រូវបានចែកក្នុងកិច្ចព្រមព្រៀងជាឯកច្ឆ័ន្ទ5ចំណុចរបស់អាស៊ានកិច្ចសហប្រតិបត្តិការនឹងជនុយមនុស្សធម៌ ក្នុងជំនួបទ្វេភាគីមេដឹកនាំកម្ពុជានិងមីយ៉ាន់ម៉ាគ្រប់គ្រងឲ្យមានកិច្ចប្រជុំរវាងភិក្ខីពាក់ព័ន្ធរួមមានប្រិសិទ្ធពិសេសរបស់ប្រធានអាស៊ានស្ដីពីមីយ៉ាន់ម៉ាអគ្គលេខាធិការអាស៊ានដំណាងមក្ឃៈមណ្ឌលអាស៊ានដើម្បីសម្រ ap ស្រួលជំនួយមនុស្សធម៌និងគ្រប់គ្រងគ្រោះមហន្តរាយ AHA Country <coughs> និងក្រុមការងារធនៈចិត្តដើម្បីសម្រ ap ស្រួលការបដាល់ជំនួយ មនុស្សធម៌តាមរយៈមជ្ឈមណ្ឌលអាស៊ានដើម្បីសម្របសម្រួលជំនួយមនុស្សធម៌គ្រប់គ្រងក្រុមមហាតារាយសង្គមកកបាតក្រហមមីយ៉ាន់ម៉ានិងភ្នាក់ងារជំនាញរបស់អង្គការសហប្រជាជាតិដែលពាក់ព័ន្ធការធ្វើបែបនេះគឺដើម្បីពង្រឹងប្រសិទ្ធភាពในการផ្តល់ជំនួយមនុស្សធម៌ដល់ប្រជាជនមីយ៉ាន់ម៉ាជាពិសេសប្រជាជនដែលកំពុងតែត្រូវការជំនួយដកខ្លាំងខ្លាប់បំផុតភាកិច្ចទី២បានតតួស្គាល់នូវសារៈសំខាន់ វិញ្ញាណខ្លាំងក្នុងការបង្កើតឲ្យមានយន្តការនិងហេដ្ឋារចនាសម្ព័ន្ធស້ອមក្របដើម្បីអនុវត្តកម្មវិធីចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ19ស្របជាមួយនឹងការបដាល់ជំនួយមនុស្សធម៌ឲ្យមានប្រសិទ្ធភាពខ្ពស់ដល់ប្រជាជនដែលត្រូវការបំផុតដែលមានការរើសអើងដែលហេដ្ឋាគ្មានអវ័យដែលសំខាន់ជាងការជួយសង្គ្រោះជីវិតមនុស្សនៅឡើយ។ ភៀគីទាំងពីរក៏បានផ្លាស់ប្តូរទស្សនៈអំពីកិច្ចសហប្រនបត្តិការជួយភៀគីដើម្បីពង្រឹងបន្ទាយមទៀតនៅដំណាក់តំណងមត្តភាពដែលមានស្រាប់រវាងប្រជាជនទាំងពីរជាពិសេសក្នុងបរិបទនៃវិបត្តិបាទសុខភាពពិភពលោកលោកមីនអង្លង់បានអគុណដល់កម្ពុជាសម្រាប់ជំនួយបន្ទាយមទៀតរួមមានមះ3បាទ6ពលានឯស្ថានការពី PPE ចំនួន30000ម៉ាស៊ីនចំួយការដកដង្ហើមចំនួន50គ្រឿងឧបករណ៍តាមដានអ្នកជំងឺចំនួន50គ្រឿងឧបករណ៍ផលិតអុកស៊ីហ្សែនចំនួន50គ្រឿងនិងសំភារៈបរិខាពេទមួយចំនួនទៀតដើម្បីជួយដល់មីយ៉ាន់ម៉ាក្នុងការប្រយុទ្ធប្រឆាំងនិងជំងឺរាតត្បាតកូវីដ -19 សាបាអតតការតែងតាំងប្រេសិតពិសេសរបស់ប្រធានអាស៊ានស្ដីទៅមីយ៉ាន់ម៉ា បន្ទាយពីលើការអបអរសាទរកម្ពុជាដែលបានចូលកាន់តួនាទីជាប្រធានអាស៊ានក្នុងឆ្នាំ2022លោកមីនអងឡាំងស្វារគុងចំពោះការតែងតាំងលោកប្រាក់សុខុនអឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសនិងសហប្រនិបត្តិការអន្តរជាតិជាប្រេសិតពិសេសរបស់ប្រធានអាស៊ានស្ដីពីមីយ៉ាន់ម៉ានិងបានបានសន្យាផ្ដាល់ការគាំទ្រដល់ប្រេសិតពិសេស ដើម្បីបំពេញទូនេតិរបស់ខ្លួនក្នុងការអនុវត្តកិច្ចប្រំព្រៀងជាអត្តកិច្ច5ចំណុចស្របតាមធម្មនុញ្ញអាស៊ានលោកក៏បានសង្កត់ធ្ងន់ថាការអនុវត្តកិច្ចប្រំព្រៀងជាអត្តកិច្ច5ចំណុចគូអតាយជាការបំពេញបន្ទាមដើម្បីសម្រេចបានផែនទីបញ្ហាមផ្លូវ5ចំណុចរបស់ក្រមប្រឹក្សារដ្ឋបាលចែកលម្អិតជោគជ័យនៃគោលនយោបាយឆ្នះឆ្នះ ក្នុងជំនூពធវេភាកីនេះអតដែរសម្ដេចដាជហ៊ុនសែនបានចែករំលែកអំពីភាពជោគជ័យនៃគោលនយោបាយឆ្នះឆ្នះរបស់កម្ពុជាដែលបានសម្រេចបាននៅការផ្សះផ្សាជាតិសម្ដេចបានសង្កត់ធ្ងន់ទៀតថាតាមបទពិសោធន៍និងមេរៀនដែលកម្ពុជាទទួលបានពីដំណើរការសន្តិភាពស្ថិរភាពពេញលេញ នឹងការបង្រួបបង្រួមជាតិมันអាចសម្រេចបានទេប្រសិនបើយើងគ្មានការចូលរួមក្នុងការប្រំប្រែងគ្នាពីគ្រប់ភៀកទីពាក់ព័ន្ធទាំងអស់ក្នុងសមរភ័យនេះដែរមេដឹកនាំយោធាជាន់ខ្ពស់មីយ៉ាន់ម៉ាបានធានាការសម្រ ap សម្រួលដំណើរទស្សនកិច្ចរបស់ប្រេសិតពិសេសនៅមីយ៉ាន់ម៉ាក្នុងការជួបជាមួយនឹងភៀកទីពាក់ព័ន្ធទាំងអង្គការប្រដាប់អាវុធជន់ចិត្តបាភិត ដោយពិចារណាទៅលើស្ថានភាពជាក់ស្ដែងនៅមីយ៉ាន់ម៉ានៅយប់ថ្ងៃទី7ខែមករាឆ្នាំ2022នៃដំណើរទស្សនកិច្ចថ្ងៃដំបូងប្រធានក្រមប្រឹក្សាភិបាលនៃសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ាក៏បានរៀបចំពិធីបាទលៀងសាយផូចបាទជាមួយប្រតិភូកម្ពុជាផងដែរអញ្ចឹងប្រិយមិត្តបងប្អូនទាំងអស់គ្នាឥឡូវនេះគឺឃើញថាមីយ៉ាន់ម៉ាយល់ព្រមបាទ អឺប្រកាសប័តជប់បាញ់បាទជាផ្លូវការឃើញថា5ចំណុចដែលអាស៊ានដាក់ឲ្យគឺត្រូវតែធ្វើអានឹងយើងនិយាយការប៉ាត់បាទដ ᱟ ទី1គឺប័តជប់បាញ់បាទគឺរឿងសំខាន់បំផុតទី2កិច្ចសហប្រនតិបត្តិការនឹងជំនួយមនុស្សធម៌បាទទី3សារតការតែងតាំងបាទប្រិសិទ្ធរបស់ប្រធានអាស៊ានស្ដីពីមីយ៉ាន់ម៉ានៅប្រិម នៅមានការចែករំលែកគោលនយោបាយឆ្នះឆ្នះទៅទៀតអញ្ចឹងតេតោងតទៅនឹងបាទអត្ថបទព័ត៌មាននេះប្រិមត្តចូលរួមខមមិនបាទម្នាក់មួយផងបាទលើកទៅលើលូទៅខុសដល់ប្រការណាមួយនោះក៏សំខាន់តែប៉ៃតោះជាចុងក្រោយសូមជម្រាបលា